ការពិភាក្សាមុនលោកអ្នកបានដឹងខ្លះរួចមកហើយអំពីរបៀបធ្វើយ៉ាងណាឲ្យកុំព្យូទ័រមានដំណើរការលឿននៅភាគនេះយើងនឹងបន្តស្វែងយល់ជាមួយគ្នាទៀតអំពីរបៀបធ្វើឲ្យកុំព្យូទ័ររបស់លោកអ្នកមានដំណើរការលឿនជាបន្តសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទសុផាឡេងសូមស្វាគមន៍មកកាន់ការបង្ហាញអំពីរបៀបមួយចំនួនធ្វើឲ្យកុំព្យូទ័រមានដំណើរការលឿនភាគទី2របៀបទី4ធ្វើ Optimize Drive ដើម្បីធ្វើ Optimize Drive លោកអ្នកគ្រាន់តែចូលទៅក្នុងកុំព្យូទ័ររបស់លោកអ្នកបន្ទាប់ជ្រើសរើស Drive ណាមួយដែលលោកអ្នកចង់ធ្វើ Optimize ជាទូទៅគេធ្វើនៅលើ Drive C បន្ទាប់អ្នកត្រូវចុច Mouse ស្ដាំរួចជ្រើសរើសយក Property សម្រាប់អ្នកពិការភ្នែកគ្រាន់តែទាញ Down ឬ Up Arrow រក Drive C បន្ទាប់ចុច Alt ខាងឆ្វេងបូក Enter ដើម្បីចូលទៅកាន់ Property បន្ទាប់ជ្រើសរើសយក Tool ចុច Control បូក Tab សម្រាប់អ្នកពិការភ្នែកត្រូវចុច Check ត្រង់កន្លែង Error Checking This option will check the drive and file system error សម្រាប់អ្នកពិការភ្នែកសូមចុច Key Space ម្ដងទៀតដើម្បីធ្វើការ Scan drive រងចាំឲ្យវាដើរចំចុច Close បន្ទាប់ចុចលើពាក្យ Optimize សម្រាប់អ្នកពិការភ្នែកសូមចុច Key Space រងចាំឲ្យវាដើរចំចុចលើពាក្យ Close រួចចុចលើពាក្យ OK របៀបទី5 Disk Cleanup ដើម្បីធ្វើ Disk Cleanup អ្នកគ្រាន់តែចូលទៅក្នុងកុំព្យូទ័ររបស់អ្នកបន្ទាប់ជ្រើសរើសយក Drive ណាមួយដែលលោកអ្នកចង់ធ្វើ Disk Cleanup ដូចជាការធ្វើ Optimize ដែរជាទូទៅគេធ្វើនៅលើ Drive C ចុច Mouse ស្ដាំលើ Drive C រួចយកពាក្យ Property សម្រាប់អ្នកពិការភ្នែកសូមចុច Down ឬ Up Arrow រក Drive C បន្ទាប់ចុច Alt ខាងឆ្វេងបូក Enter ដើម្បីចូលទៅកាន់ Property ចុច Tab រួចចុចលើពាក្យ Disk Cleanup ចុច OK រួចចុច Delete File រងចាំឲ្យវាដើរចំបន្ទាប់ចុច OK បញ្ជាក់ការធ្វើ Optimize Drive ជាទូទៅគឺចំណាយរយៈពេលរៀងយូរអាស្រ័យទៅលើល្បឿននៃ hardware របស់កុំព្យូទ័រនីមួយៗសូមលោកអ្នកធ្វើការ Optimize ឬ Disk Cleanup Drive កុំព្យូទ័ររបស់លោកអ្នកឲ្យបានមួយសប្តាហ៍ម្ដងដើម្បីធ្វើឲ្យកុំព្យូទ័ររបស់លោកអ្នកមានដំណើរការរលូនចំណុចចុងក្រោយខ្ញុំសូម recommend ឲ្យអ្នកទាំងអស់គ្នាប្រើប្រាស់នៅកម្មវិធីមួយឈ្មោះថា C Cleaner កម្មវិធីមួយនេះវាមានលទ្ធភាពក្នុងការសម្អាតនៅរាល់អ្វីដែលយើងបានសរសេរនៅក្នុង run ក៏ដូចជា history ផ្សេងៗដែលយើងធ្លាប់បើកនៅលើ browser នៃកុំព្យូទ័ររបស់យើងផងដែរអ្នកអាចទាញយកកម្មវិធីនេះតាមរយៈតំណ link នៅខាងក្រោម description នៃវីដេអូរបស់ខ្ញុំបានបន្ទាប់ពី download ចប់ហើយអ្នកត្រូវធ្វើការពង្លាតវាដើម្បីដំឡើងដោយចុច mouse ស្ដាំរួចយកពាក្យ extract ត្រង់ចំណុចនេះមាន extract ចំនួន 3 extract to file extract here និងចុងក្រោយនោះ extract to folder ដដែលនេះសម្រាប់អ្នកពិការភ្នែកអ្នកត្រូវចុច application key រួចចុច down arrow រកពាក្យ extract to folder នៅចំណុចទី 3 ចុច enterបន្ទាប់ពីវាពន្លាតចប់សពគ្រប់អ្នកត្រូវចូលទៅកាន់កម្មវិធីនេះដើម្បីដំឡើងមុនពេលដំឡើងសូមធ្វើការបិទអ៊ីនធឺណិតចុច mouse ស្ដាំលើពាក្យ setup សម្រាប់អ្នកពិការភ្នែកអ្នកត្រូវចុច application key លើពាក្យ setup រួចជ្រើសរើសយកពាក្យ Run as administrator បន្ទាប់ចុចលើពាក្យ Yes but not why ចុច Next greater but Node plus N បន្ទាប់ចុច Install but Node plus I រងចាំឲ្យវាដើរចំ Run C Cleaner Professional checkbox check Node plus R Space not checked Re-release notes checkbox checked Space not checked បន្ទាប់ចុច Finish but Node plus F Space pressed ចុច mouse ស្ដាំលើ key maker ដើម្បីធ្វើការពង្លាតយក license key ចុច mouse ស្ដាំលើ CR Piriform រួចយកពាក្យ Run as administrator
ចុច Yes but no why. ចុច generate ចុច copy ចុចបើកកម្មវិធី C Cleaner នៅលើ desktop រួចធ្វើការបំពេញឈ្មោះ Sophalleng. បន្ទាប់ថេសបញ្ចូលនៅ license key ដែលយើងបាន generate រួចចុចលើពាក្យ Register button Alt plus R. Space pressed. បន្ទាប់មកអ្នកអាចធ្វើការសម្អាតនៅ file system អ្វីដែលអ្នកបានសរសេរនៅក្នុង run ប្រវត្តិនៃការ search ឬបើក website ផ្សេងៗនៅក្នុង browser របស់អ្នកបានហើយបញ្ជាក់កម្មវិធី C Cleaner នេះយើងក៏អាចធ្វើការបិទ start up នៅរាល់កម្មវិធីផ្សេងៗរបស់ Windows ក៏ដូចជា website ផ្សេងៗនៅលើ browser ផងដែរដោយចូលទៅកាន់ tool បន្ទាប់ជ្រើសរើសយក start up ដើម្បីធ្វើការបិទនៅរាល់កម្មវិធីផ្សេងៗរបស់ Windows ពេលជ្រើសរើសកម្មវិធីណាមួយដែលអ្នកចង់បិទរួចសូមចុចលើពាក្យ disable ដើម្បីធ្វើការបិទនៅរាល់ website ផ្សេងៗកុំឲ្យ run នៅលើ browser ពេលដែលយើងបើកដំណើរការ browser ម្ដងនោះអ្នកអាចចូលទៅកាន់ Browser Bluetooth button. Space pressed. បន្ទាប់ជ្រើសរើសកម្មវិធីណាមួយដែលអ្នកចង់បិទរួចចុចលើពាក្យ disable លើសពីនេះទៀតយើងក៏អាចបើកឲ្យកម្មវិធី C Cleaner មួយនេះធ្វើការសម្អាតនៅរាល់ file ក៏ដូចជាកម្មវិធីផ្សេងៗដែលយើងបានសរសេរនៅលើ run ដោយខ្លួនវាបានផងដែរដោយគ្រាន់តែចូលទៅកាន់ Options button Alt plus O. Space pressed. ចូលទៅកាន់ schedule បន្ទាប់ចុចលើពាក្យ enable ត្រង់កន្លែង schedule type សូមជ្រើសរើសយក And log on. បន្ទាប់ចុចលើពាក្យ apply ត្រង់ registry នេះជាកន្លែងសម្រាប់ស្វែងរកបញ្ហាផ្សេងៗនៃកុំព្យូទ័ររបស់អ្នកចុចលើវាបន្ទាប់មកអ្នកត្រូវចុចលើពាក្យ scan for issues រងចាំវាបន្តិចប្រសិនបើកុំព្យូទ័ររបស់យើងមានបញ្ហាផ្សេងៗនោះគឺវានឹងបង្ហាញនៅ fix select issues ចុចលើវាបន្ទាប់មកវានឹងសួរយើងតើយើងចង់ backup ទុកនៅរាល់ file registry នេះដែរឬក៏អត់តែខ្ញុំសូម recommend ឲ្យអ្នកទាំងអស់គ្នាមិនចាំបាច់ backup ទុកទេនៅ file ទាំងអស់នេះចុច no អ្នកត្រូវចុចលើពាក្យ fix all select issues ចុច close ចុច cleaner ត្រង់ចំណុចនេះប្រសិនបើអ្នកចង់ឲ្យវាធ្វើការវិភាគអ្នកអាចចុចលើពាក្យ analyze ក៏ប៉ុន្តែប្រសិនបើលោកអ្នកមិនចង់ឲ្យវាធ្វើការវិភាគទេអ្នកអាចចុចលើពាក្យ run cleaner ចុចលើពាក្យ OK ហើយរងចាំវារហូតដល់ដើរចំបន្ទាប់ចុច close ជាការស្រេចសម្រាប់អ្នកពិការភ្នែកអ្នកត្រូវចុច alt ឆ្វេងរួចចុច down arrow រកពាក្យ close និងចុច enter លើវាជាការស្រេចTo receive more useful videos, please click like, share and subscribe my channel, then click on the bell notification. Thanks everyone for watching this video.